ូមព្រះជម្រាបក៏ពួកទីស្នៃលើពិភពលោកទាំងបានទាំងសេចក្តីសុខសានដល់ព្រះរាជរបស់ព្រះអង្គទាំង3កើតណាតែតាមនោះដល់តាមនោះដល់ឲ្យចេះដល់ណានិយាយណាយកទៅនោះវិញហ៎អញ្ចឹងប្រាប់ពីបងស្រួលអញ្ចឹងទូចវិញអរិយបងសុខអឺអាយុលើបងបង